ាប់ណាស់ណាអីណាស់ទៅចាស្លាញ់ចាប់បានតែប្រព័ន្ធបងប្អូនណានេះមែនបរាទេអានេះបើអាចនៅបានរយឆ្នាំទៅតាមជាជឿជឿទៅទៅមកទីកាន់តែបានច្រើនទៅកាន់តែសិចនោះមានទីមកបានប្រយជួយយកយកមានត្រយយកមកសិរីខ្ញុំនៅសិក្សាស្វែងយល់ពីធម៌តាមសិនទេតោះតោះណាស់ទៅយ៉ាអរគុណច្រើនអរគុណច្រើនអរគុណ